ឡាម៉ង់ជាប្រទេសកម្ពុជាសេដ្ឋកិច្ចលំដាប់លេខ1នៅក្នុងតំបន់អឺរ៉ុបហើយបានពឹងផ្អែកយ៉ាងខ្លាំងទៅលើឧស្ម័នរាវនិងប្រេងនាំចូលមកពីប្រទេសរុស្ស៊ីហើយក៏មានការស្ទាក់ស្ទើរនៅក្នុងការសម្រេចចិត្តផ្ដល់គ្រឿងចម្បាំងព្រោះមិនចង់ប្រឈមមុខជាមួយនឹងក្រុងមូស្គូលប៉ុន្តែនៅពេលនេះក្រុងបេកឡាំងបានសម្រេចចិត្តបញ្ជូនរថក្រោះប្រឆាំងនឹងយន្តហោះចម្បាំងជាច្រើនគ្រឿងដោយជួយដកអ៊ុយក្រែ
ca quan tro đo prote Ukraine kết cho cha được ngầm đại sahara rat america ni ban thua lang ca pit ngay tìm apay pram buổi khai mê san nơi khnong mù lợt than còn top akka ramstem robot sahara rat america srope alamong ban plap đồ cô đi joe bay robot khuôn hai prakat ha trong bạch lang nâng bên chun rot crom prote chang nâng chun hoa chấm băng chấm nôn hà sập cường chui đo prote Ukraine chỉ một khi đi Ukraine có ban bằng hai ông pico chấm hồ robot khuôn quan tro đo mồ đồ vá chỉ prote chật khang hai thọp chừa rot chấm nó ai tây ta sahara pep soviet được khnì rồi miền ca về praha chỉ ban to nơi lợt đạn đầy robot khuôn đại cục cường đại cường bom bay khuôn quan tro đo rồi xì Ukraine ban chào prakat đo cường moscow ông pica bằng cả nơi pep vô nơi khnong đam ban hai chỉ yếm ấu tiến prote mồ đồ vá ai thẹt cho tây khnong chun luôn nụ đài សារព័ត៌មានហ្វរ៉ែនមួយខែមេសាបានរៀបចំកិច្ចប្រជុំមួយនៅក្នុងមូលដ្ឋានកងទ័ពអាកាសរ៉ែមស្តេមរបស់ខ្លួននៅក្នុងប្រទេសអាល្លឺម៉ង់ដោយគេរំពឹងថានឹងមានប្រទេសជាងខ្សែ10ចូលរួមកិច្ចចរចានោះបានផ្តោតទៅលើការជួយជ្រោមជ្រែងនៅសមត្ថភាពការពារទឹកដីរបស់អ៊ុយក្រែនប្រឆាំងនឹងការវាយលុកឈ្លានពានរបស់កងទ័ពរុស្ស៊ីនៅភាគខាងកើតប្រទេសអឺរ៉ុបមួយនេះនៅក្នុងការបើកកិច្ចប្រជុំនៃតំណាងមកពីប្រទេសជាងខ្សែ
ខ្លាំងក្លាបំផុតនៅក្នុងសមរភូមិហើយវាអាចជួយដល់កងទ័ពវាយបណ្ដេញកម្លាំងទាហានរុស្ស៊ីឲ្យចាក់ចេញពីតំបន់ភៀកខាងកើតនិងភៀកខាងជើងទីក្រុងខាឃីវមន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកបានធ្វើឡើងការពិចិត្តសហរដ្ឋអាមេរិកក្នុងមួយថ្ងៃលើសកម្មភាពយោធាខណៈការលុកលុយនៅក្នុងប្រទេសអ៊ុយក្រែនកំពុងតែបន្តអូសបន្លាយហើយការចំណាយនឹងការឡើងទ្វេដងបើតាមទិន្នន័យរបស់ក្រសួងហិរញ្ញវត្ថុរុស្ស៊ីបានរាយការ
ដ្ឋអាមេរិកបានបញ្ជាក់ថាកម្លាំងទ័ពអ៊ុយក្រែនបានត្រៀមខ្លួនរួចជាស្រេចបន្តវាយលុកនៅតំបន់ដុនបាសនាភាគខាងកើតប្រទេសក្រៅពីនេះកងទ័ពអ៊ុយក្រែនក៏បានរំដោះទីក្រុងមួយចំនួនពីរុស្ស៊ីដែលបានរឹបអូសកាលពីពេលមុនយើងជឿថាកាំភ្លើងផ្លោងហូវីតហ្សឺនឹងមានអានុភាពខ្លាំងជាពិសេសនៅក្នុងសមរភូមិនៅទីក្រុងខាឃីវកាំភ្លើងផ្លោងដ៏មានអានុភាពខ្លាំងប្រភេទនេះមិនត្រឹមតែជាប្រព័ន្ធការពាររបស់កងទ័ពសហរដ្ឋអាមេរិកប៉ុណ្ណោះទេប៉ុន្តែវាក៏ជាប្រព័ន្ធការពារសម្រាប់ប្រទេសផ្សេងទៀតផងដែរហើយវាពិតជាបានជួយផ្ដល់សន្ទុះដល់អ៊ុយក្រែនយ៉ាងខ្លាំងនៅក្នុងការវាយដណ្ដើមយកទឹកដីមួយចំនួនត្រឡប់មកវិញលោក Alexey Reznikov រដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ុយក្រែនបានបញ្ជាក់ថាកាំភ្លើងផ្លោងចំនួន74ដើមនៅក្នុងចំណោមកាំភ្លើងផ្លោងប្រភេទ M777 Howitzer ចំនួន90ដើមត្រូវបានផ្ដល់មកពីសហរដ្ឋអាមេរិកនោះកងទ័ពអ៊ុយក្រែនមិនត្រឹមតែប្រើប្រាស់នៅក្នុងសមរភូមិនៅក្នុងទីក្រុងខាឃីវប៉ុណ្ណោះទេប៉ុន្តែអ៊ុយក្រែនក៏បានប្រើប្រាស់វាយប្រហារនៅតំបន់ Donbas នាភាគខាងកើតប្រទេសផងដែរប៉ុន្តែអ្វីជាការកត់សម្គាល់គឺវាមានសមត្ថភាពបាញ់បានឆ្ងាយនិងមានអានុភាពខ្លាំងនៅក្នុងសង្គ្រាមបច្ចុប្បន្នប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានចោទចាញ់នឹងក្រុមយុទ្ធសាស្ត្រទាំងមូលរបស់អ៊ុយក្រែនប្រហែល 80% រួចមកហើយក្នុងថ្ងៃតែមួយអាល្លឺម៉ង់បានបញ្ជូនទាហានយន្តហោះចម្បាំងទៅប្រទេសរូម៉ានីនិងប្រទេសលីទុយអានីនៅក្នុងបេសកកម្មអង្គការ NATO ខណៈអង្គការមួយនេះបានរៀបចំផែនការសម្រាប់ក្រុមសមរភូមិថ្មីនៅអឺរ៉ុបកណ្ដាលនិងភីអាគ្នេដោយបារម្ភរុស្ស៊ីពីការបញ្ជូនទាហានបន្ថែមទៀតទៅកាន់តំបន់ក្បែរអ៊ុយក្រែនជំនួសឲ្យការដកកងកម្លាំងរបស់ខ្លួនក្នុងពេលថ្មីៗនេះក្រសួងការបរទេសអាល្លឺម៉ង់បាននិយាយថាយន្តហោះចម្បាំង Eurofighter ចំនួន3គ្រឿងនិងទាហានប្រហែល60នាក់បានមកដល់មូលដ្ឋានទ័ពអាកាសយោធានៅភាគខាងកើតប្រទេសរូម៉ានីហើយកាលពីថ្ងៃប្រហ័សដែលជាការដាក់ពង្រាយទៅកាន់ផ្នែកខាងកើតរបស់អង្គការ NATO សកម្មភាពនេះបាននាំមកនូវការពង្រឹងជើងការពួរខណៈការដើមសប្តាហ៍នេះអង្គការ NATO បានប្រាប់មេបញ្ជាការយោធាខ្លួនឲ្យរៀបចំផែនការសម្រាប់ក្រុមសមរភូមិថ្មីនៅអឺរ៉ុបកណ្ដាលនិងភីអាគ្នេនៅពេលដែលខ្លួនបានចោទប្រកាន់រុស្ស៊ីពីការបញ្ជូនទាហានបន្ថែមទៅកាន់តំបន់ជិតអ៊ុយក្រែនជំនួសឲ្យការដកកម្លាំងកងទ័ពរបស់ខ្លួនក្នុងពេលថ្មីៗនេះក្នុងពេលតែមួយថ្ងៃក្បួនកងទ័ពអាល្លឺម៉ង់ដែលមានទាហានប្រមាណ130នាក់និងរថយន្ត60គ្រឿងក៏បានបញ្ជូនទៅដល់ប្រទេសលីទុយអានីផងដែរនេះបានបង្ហាញពីសកម្មភាពដុតដៃដុតជើងរបស់អាល្លឺម៉ង់ក្នុងការជួយជ្រោមជ្រែងនិងគាំទ្រនៅចំពោះមុខវិបត្តិរវាងរុស្ស៊ីនិងអ៊ុយក្រែននៅតាមព្រំដែនចាប់តាំងពីមានការធ្វើដំណើរទស្សនកិច្ចរបស់អធិការបដិអាល្លឺម៉ង់លោក Olaf Scholz មកប្រទេសអ៊ុយក្រែនកាលពីពេលថ្មីៗនេះមួយវិញទៀតវាក៏បានកើតឡើងនៅពេលដែលប្រធានាធិបតីអាមេរិកលោក Joe Biden បានសង្កត់ធ្ងន់ថាបច្ចុប្បន្ននេះនៅតែមានការចង្អុលបង្ហាញថារុស្ស៊ីក្រោងនឹងឈ្លានពានអ៊ុយក្រែនវិបត្តិអ៊ុយក្រែនបានជំរុញឲ្យសម្ព័ន្ធមិត្ត NATO ដឹកនាំដោយសហរដ្ឋអាមេរិកពង្រឹងវត្តមានរបស់ខ្លួននៅតាមបណ្ដោយផ្នែកខាងកើតនៅក្នុងរដ្ឋជាសមាជិករួមទាំងប្រទេសលីទុយអានីដែលនៅកាន់តែជិតរុស្ស៊ីឬអ៊ុយក្រែនក្បួនរថយន្តកាំភ្លើងធំនិងអង្គភាពឈ្លបយកកាលពីថ្ងៃអង្គារបានចេញដំណើរពីភាគខាងកើតប្រទេសអាល្លឺម៉ង់ហើយបានធ្វើដំណើរឆ្លងកាត់ប្រទេសប៉ូឡូញប្រធានាធិបតីលីទុយអានីលោកជីតានានូសេដាបាននិយាយថាលោកត្រូវបានធានាដោយអធិការបតីអាល្លឺម៉ង់នៅទីក្រុងប្រុចសែលថាទីហានអាល្លឺម៉ង់ត្រូវបានអនុញ្ញាតមកការពារប្រទេសលីទុយអានីជាមួយគ្នានេះអនុរដ្ឋមន្ត្រីការពារជាតិលីទុយអានីបាននិយាយកាលពីថ្ងៃប្រហ័សថាវត្តមានយោធារបស់សម្ព័ន្ធមិត្តនៅក្នុងប្រទេសលីទុយអានីគឺជាកត្តារារាំងដ៏សំខាន់មួយការរារាំងសំដៅទៅលើប្រទេសរុស្ស៊ីដែលថាអាចនឹងបង្កការរាតដាលមកលើប្រទេសលីទុយអានីបានបើតាមក្រុមអ្នកការទូត NATO បាននិយាយថាអង្គភាពថ្មីចំនួន4ដែលរួមមានកងទ័ពសរុបប្រហែល 4,000 នាក់អាចនឹងបោះទីតាំងនៅរូម៉ានីប៊ុលហ្គារីហុងគ្រីនិងស្លូវ៉ាគីដែលនេះគឺជាអ្វីដែលនឹងក្លាយជាការផ្លាស់ប្ដូរដ៏ធំបំផុតនៅក្នុងជំហរយោធារបស់ NATO ចាប់តាំងពីវាបានចល័តកងទ័ពទៅកាន់តំបន់បាតិកបន្ទាប់ពីមានការកាត់បញ្ចូលតំបន់គ្រីមៀរបស់រុស្ស៊ីពីអ៊ុយក្រែនក្នុងឆ្នាំ2014គួរបញ្ជាក់ថាអង្គការ NATO ធ្លាប់បានបង្កើតក្រុមសមរភូមិចម្រុះជាតិសាសន៍ចំនួន4នៅក្នុងប្រទេសអេស្តូនីលីទុយអានីឡាតវីនិងប៉ូឡូញក្នុងឆ្នាំ2017បន្ទាប់ពីរុស្ស៊ីបានបញ្ចូលតំបន់គ្រីមៀពីអ៊ុយក្រែន។